យាយតាពុទ្ធបរិស័ទមានតាចាវត្តនិងប្រធានវត្តលោកធាតហើយយាយតាទាំងអស់នេះនេះបានមកភឹកថ្ងៃនឹងចិត្តថ្ងៃនខត្តរិកដ៏ល្អត្រូវតែថ្ងៃ4កើតខែកែបនេះយើងនេះតែយាយតាពុទ្ធបរិស័ទចំណោះជាវត្តនិងចាស់ប្រទិសបានមកជួយអប់រំក្នុងការដែលការកសាងក៏គឺលបងយើងនឹងមកប្រសុំរៀបរាប់ដល់សង្ខេបបន្តិចឲ្យយាយតាការបានដឹងគឺថាទឹកលបងរបស់យើងហ្នឹងវាបានចាប់ផ្ដើមក្នុងឆ្នាំ2022ចាប់ដើមបានធ្វើចាប់ធ្វើនឹងរហូតមកដល់ថ្ងៃ4កើតខែចែកហើយយើងគឺថាបានសម្រេចជាថាពោចំនួនអរិយកាលពេលវេលាដែរវាអស់3ឆ្នាំ4ខែ3ឆ្នាំ4ខែបានគឺសម្រេចអាចជាស្ថាពរហើយឥឡូវហ្នឹងយើងគឺកម្មវិធីបុណ្យការថ្លងប្រោះព្រំអាព្រំបតលចរិតរបស់វត្តឲ្យបានល្អឲ្យបានត្រឹមត្រូវហើយបានជានិមន្តប្រសង់មកស្វាធ្យាយនិងប្រោះព្រំអាដែលបងឲ្យបានស្រួលបួលឲ្យបានសុខចម្រើនហើយយាយតាពុទ្ធបរិស័ទយើងបានក៏មកជួយរួបរួមនៅក្នុងកម្មវិធីបុណ្យការឆ្លងរបស់របស់យើងដែរនឹងក៏អាត្មាមានការព្រេកអរហើយមានតែយាយតាពុទ្ធបរិស័ទចំណោះជើងវត្តយើងផងនិងក្រៅវត្តទៅផងបានមកជួយឧបត្ថម្ភក៏ដោយកម្លាំងសទ្ធាក៏ដោយកម្លាំងបច្ច័យក៏ដោយឥឡូវនេះបានសម្រេចជាស្ថាពរហើយបាននិមន្តប្រសង់វត្តជាយាយតាមកជួយអប់រំនៅក្នុងកម្មវិធីការឆ្លងនៅរបស់របស់យើងឯងហើយអាត្មាភាពក៏មិនអាចនឹងរៀបរាប់បានវិញឆ្ងាយមកពីនេះតែតែកាន់ខាត់ខ្លីឡើយអាត្មាក៏សូមប្រសិទ្ធពរ Hai chú. ចែកជូនដល់ករណាគ្រប់អង្គនេះដែលបានមានខ្លះផ្នែកជួយដល់ឧបត្ថម្ភជួយការកសាងរបងរហូតមកដល់តំណាងហ្នឹងហើយហើយយាយតាទាំងអស់ហ្នឹងក៏បាននេះបងអប់រំនៅក្នុងកម្មវិធីបុណ្យឆ្លងរបងរបស់យើងហ្នឹងស្មាក៏សូមប្រសិទ្ធពរចែកជូនទៅដល់យាយតាទាំងអស់គឺថាក្នុងចំណោះជើងវត្តយើងក៏ដោយក្រៅវត្តក៏ដោយហើយលោកស្មាក៏គ្មានអ្វីពឹងពាក់នឹងដើម្បីឲ្យតបស្នងសំធាអស់យាយតានេះមានតែព្រះពុទ្ធព្រះធម៌ព្រះសង្ឃរុក្ខទេវតាទាំងឡាយបីបាច់កែរណគ្រប់ព្រះអង្គនឹងយាយតាគ្រប់រូបនឹងឲ្យបានទីសុខសេចក្តីចម្រើនគឺថាប្រកបការអ្វីបានសម្រេចដូចបំណងបងប្រាថ្នារបស់ខ្លួនទទួលពូលឡាយ5ប្រការគឺអាយុសូមមានអាយុយឺតយូរវត្តណាសូមមានពរស្គាល់កាយលភូផងសុខៈសូមមានសុខកាយសប្បាយចិត្តផ្លាស់សូមកម្លាំងកាយនិងកម្លាំងធាព្រេកភាអ្នកក៏សូមកម្លាំងប្រាជ្ញាស្មារតីរំមុខអវសានជាតិនោះនឹងប្រការណាយាយតាគ្រប់រូបទទួលនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយប្រតិនិព្វានមួយយ៉ាងយ៉ាងអ៊ីតាំងតាំងខពិចារទៅវិញ្ញាតាយើងអស់នឹងការណាគ្រប់អង្គហ្នឹងប្រាថ្នាយ៉ាងណាយ៉ាងណាស្លាប់ដូចណាបងប្រាថ្នា។